ឡើងចុះមិនទៀងសឿស្ថេរ៉ាធ្លាប់ជាកម្ពុជាតារាល្បីសោកសាយតែបែរជាជួបជីវិតកំសត់រងទុក្ខឥតស្រាកស្រានទៅវិញកាលពីចំនួនខ្ទង់ឆ្នាំ 2000 នៅក្នុងវិស័យសិល្បៈទូទាំងស្រុកខ្មែរទាំងមូលអាចនិយាយបានថាទាំងក្មេងចាស់ប្រុសស្រីភាគច្រើនគឺសុទ្ធតែស្គាល់ពីកេរ្តិ៍ឈ្មោះដ៏ល្បីល្បាញរបស់កម្ពុជាតារាភាពយន្តដ៏ឆ្នើមគឺអ្នកនាងសឿស្ថេរ៉ាមិនខានដោយកាលនោះអ្នកនាងមិនត្រឹមតែមានទេពកោសល្យយ៉ាងប៉ិនប្រសប់នៅក្នុងការសម្ដែងបានយ៉ាងច្រើនទម្រង់អាចបកស្រាយចម្រៀងនិងលេចមុខនៅក្នុងចម្រៀងកាយវិការរាប់មិនអស់នោះទេចំណែកឯរូបឆោមលោមពណ៌ក៏ស្រស់ផូរផង់ស្អាតគួរឲ្យគយគន់មិនចេះចិនណាយឡើយតែគួរឲ្យស្ដាយខណៈដែលកំពុងទទួលប្រជាប្រិយភាពយ៉ាងខ្លាំងសម្បើមពីសំណាក់ទស្សនិកជនត្រឹមតែមួយប្រព្រឹត្តភ្នែកវាក៏ហាក់คล้ายទៅជាសុបិនមួយដែលយើងធ្លាប់ឆ្លងកាត់នៅក្នុងជីវិតពិតពលគឺបន្ទាប់ពីអ្នកនាងសឿស្ថេរ៉ាសម្រាប់ចាត់រៀបការជាមួយលោកសពូនមីដាដាមកប្រជាប្រិយភាពរបស់អ្នកនាងគឺហាក់ថមថយចុះបន្តិចម្ដងដោយកាលនោះអ្នកនាងគឺត្រូវបែងចែកពេលវេលាមើលថែស្វាមីនិងកូនសាងគ្រួសារមួយប្រកបដោយសុភមង្គលមិនសូវមានពេលវេលាប្រឡូកសិល្បៈដោយកាលពីមុនទៀតនោះឡើយប្រហែលឆ្នាំដំបូងបន្ទាប់ពីរៀបការអ្នកនាងសឿស្ថេរ៉ាទទួលបានក្តីសុខយ៉ាងពេញលេញដោយបង្កើតបានកូនស្រីម្នាក់និងកូនប្រុសម្នាក់ដ៏គួរឲ្យស្រឡាញ់ចំណែកលោកសពូនមីដាដាក៏ស្រឡាញ់មើលថែនាងនិងកូនបានយ៉ាងល្អហើយកាលនោះសឿស្ថេរ៉ាកម្របង្ហាញមុខតាមកញ្ចក់ទូរទស្សន៍ឬចូលរួមសម្ដែងនៅក្នុងខ្សែភាពយន្តផ្សេងៗណាស់ដែលធ្វើឲ្យអ្នកគាំទ្រនឹករលឹកដល់នាងជាពន់ពេកច្រើនឆ្នាំក្រោយមកជីវិតគ្រួសាររបស់សឿស្ថេរ៉ាកាន់តែមានស្នាមញញឹមតិចទៅរហូតផ្ទុះដំណឹងយ៉ាងក្តៅគគុកថាអ្នកនាងនិងស្វាមីបានលែងលះគ្នាហើយអ្វីដែលអ្នកគាំទ្រនឹកស្មានមិនដល់ការបង្ហាញខ្លួនរបស់សឿស្ថេរ៉ាគឺហាក់ដូចជាមនុស្សស្រីដែលមានវិបត្តិផ្លូវចិត្តធ្ងន់ធ្ងរម្នាក់ទន្ទឹមគ្នានោះម្ដាយជាទីស្រឡាញ់របស់នាងក៏បានចែកឋានទាំងនាងគ្មានលុយនៅក្នុងខ្លួនដោយលុយឡានផ្ទះនិងទ្រព្យសម្បត្តិផ្សេងក៏ពុំមានជាប់ខ្លួននោះឡើយទុកបាត់ម្ដាយមិនទាន់ធ្វើចិត្តបានផងទុកមួយទៀតក៏ចូលមកដល់រំលងមិនយូរប៉ុន្មានសឿស្ថេរ៉ាក៏ត្រូវបាត់បង់លោកឪពុកម្នាក់ទៀតដែលធ្វើឲ្យនាងរស់នៅចិញ្ចឹមកូន2នាក់តែម្នាក់ឯងធ្លាប់ជាកម្ពុជាតារាសម្ដែងដែលមានឈ្មោះល្បីរន្ទឺរកប្រាក់បានពេញដៃរស់នៅក្នុងផ្ទះធំទំនំខ្ពស់ជិះឡានទំនើបមានមនុស្សជុំវិញខ្លួនគោរពស្រឡាញ់ឆ្វេងស្ដាំពេលនេះជីវិតសឿស្ថេរ៉ាគឺហាក់ដល់ចំណុចសូន្យគ្មានអ្វីជាទីពឹងរកទីផ្សារការងារលែងបានមានតែកូនជាក្តីសង្ឃឹមដែលធ្វើឲ្យនាងមានកម្លាំងចិត្តរស់នៅបន្ត